ប so ាទសូត្រនេះអ្នកទាំងអស់នេះយើងរៀនដល់ chapter 34នៃនិយាយពី array អញ្ចឹងបន្ទាប់ពីយើងរៀន control statement ចាប់ដែលយើងសិក្សាពី if else statement loop អីជាដើមបាទឥឡូវយើងចាប់ដើមរៀនពី array array ជាអី array array បើនិយាយមែនតែនទៅគឺជា variable តែជា variable មួយដែលអាចផ្ទុកតើនៃបានច្រើនអញ្ចឹងហើយបានគេហៅថាវាជាសំណុំតើនៃ អញ្ចឹង array គឺជាសំណុំទិន្នន័យមួយដែលផ្ទុកទិន្នន័យបានច្រើនអញ្ចឹងយើងអាចដាក់ declare variable មួយហើយឲ្យ variable នោះផ្ទុកទិន្នន័យបានច្រើនអញ្ចឹងវានឹង repeat តាមរយៈ index បែ index យ៉ាងម៉េច variable យ៉ាងម៉េចបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីបន្តិចទៀតនេះបាទឥឡូវយើងបើក Visual Studio ទាំងអស់គ្នាមកបាទខ្ញុំបង្កើត new project បាទឥឡូវយើងចូលទៅកាន់ console application អញ្ច uh, ឹងណាបាទហើយយើងប្រៅមកកັນអឺ try អឺ part ដែលយើងចង់សេវដាក់ណាណាបាទអញ្ចឹងខ្ញុំសើដាក់នៅទីណឹងមកបាទខ្ញុំដាក់ថា chapter 4អញ្ចឹងណាបាទអញ្ចឹងខ្ញុំចុចអឺអូខេតើបាទហ៎បងយើងសង្កេតមើលបាទ console.read key បានណារដងពេលដែលខ្ញុំដាក់ clear variable a ឲ្យស្មើ10អញ្ចឹងហ៎បាទហើយ a ឲ្យស្មើ20ហើយ a a ឲ្យស្មើ30បាទ a ស្មើនឹង40បាទហើយខ្ញុំឲ្យ a ស្មើនឹង50បាទអញ្ចឹងខ្ញុំឲ្យ iPod a ហ្នឹង5ដងមើលបាទតើវាបាន10 20 30 40 50ហ្នឹងទេបាទបានតែបានតម្លៃចុងក្រោយគឺ50អញ្ចឹងអត់ បាទបាទតម្លៃចុងក្រោយគឺ50បាទចឹង50ដល់5បាទដោយសារតែ variable 1ផ្តុ ක් ទៅន័យបានតែមួយទេតែបើសិនជាយើងអាយផុតលើចន្លោះកណ្ដាលចោះចោះនៃមួយនេះមួយយើងបាន10 20 30 40 50ដោយសារតែវាទៅតែមានតម្លៃស្មើ20វាអាយផុត20វាមានតម្លៃស្មើ30វាអាយផុត30វាមានតម្លៃស្មើ40វាអាយផុត40ប្រសិនបើយើងយកតម្លៃនេះมาអាយផុតចន្លោះចន្លោះចន្លោះកណ្ដាល តែបើយើងអាសាញ់តម្លៃចាប់ហើយហើយបានអាយផតដូច្នេះវានឹងយកតម្លៃចុងក្រោយអញ្ចឹង variable 1ផ្ទុកទៅន័យបានតែ1ទេតែឥឡូវយើងចង់ឲ្យ variable 1ឲ្យ variable 1នោះផ្ទុកទៅន័យបានច្រើនថាតើយើងត្រូវធ្វើយ៉ាងដូចម្ដេចទៅទៅឲ្យ variable 1អាចផ្ទុកទៅន័យបានច្រើនមានតែបង្កើតវាទៅជា array អញ្ចឹងហ៎បាទបង្កើតវាទៅជា array អញ្ចឹងខ្ញុំនឹងបង្កើត អរបងប្អ <sess impaired> eh, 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 ូនទាំងគ្នាមើលបាទខ្ញុំដាក់លេខ in a បាទជា array បាទ a ស្មើនឹងបាទខ្ញុំឲ្យលេខ10 20បាទ30បាទ40 50បាទនេះជាសំណុំយើងបោះសំណុំឲ្យ array អញ្ចឹងបាទសិនជាអ្នកទាំងអស់នេះមិនប្រែគៀមនៅកន្លែងនេះទេវានឹងមិនយល់ថា a ជា array ទេអញ្ចឹង a នឹងមិនអាចធ្វើសំណុំទិន្នន័យបានឡើយអញ្ចឹងអត់បាទ a មិន มันអាចទទួលសំណុំតិន្ន័យទេអញ្ចឹងលូត្រាតែយើងឆ្នៃឲ្យ A នេះជា array ទៅអាចទទួលសំណុំតិន្ន័យបានអញ្ចឹងយើងឯផុត A ហ្នឹងយ៉ាងម៉េចបាទអញ្ចឹងយើងឯផុតយ៉ាងម៉េចបានឯផុតចេញកើតបាទយើងឯផុត A អញ្ចឹងហ៎បាទឯផុតចេញតម្លៃទេបាទចឹងយើងរាន់មកត្រូវជីចេញ index ទៅវិញអញ្ចឹងឯបាទវាបញ្ជាក់ថាអាហ្នឹងជា array បាទអញ្ចឹងកន្លែងនេះយើងត្រូវបញ្ជាក់ A នេះ0អញ្ចឹងអត់បាទហេបាទ A នៃ1បាទយើងចាក់មក A នៃ2បាទបាទ A នៃ3បាទ A នៃ4បាទអត់ដល់5ទេពីព្រោះអ៊ីនដៃយើងរត់ពី0មកចឹងអត់ ប oh? ាទអញ្ចឹងកាលនេះយើងនឹងឃើញតម្លៃទាំងអស់10 20 30 40 50ដោយសារតែវា store ក្នុង index ខុសៗគ្នាបើអ្នកទាំងអស់នេះហៅពួក index 0ទាំងអស់ឬក៏ index ទី4ទាំងអស់មិនឃើញ50ទាំងអស់ហើយអញ្ចឹងអត់បាទអញ្ចឹង0 1 2 3 4គឺជា index របស់ array អញ្ចឹង index បកប្រែមកមកលេខរៀងយេសួរស្ដាប់លេខរៀងនៃធាតឧទាហរណ៍ថានៅក្នុងថ្នាក់យើងមានឈ្មោះសុភាពីនេះ អញ្ចឹងបើហៅសភាតទៅមិនដឹងមួយណាទេអញ្ចឹងយើងហៅសភាមួយសភាពីរអញ្ចឹងឯងយើងអាសាញដល់សភាមួយអឺតូចទៅសភាពីរធំអីចឹងតែអញ្ចឹងអត់បាទអញ្ចឹងអាហ្នឹង G index G index អញ្ចឹងយើងអាចអាស្រ័យតាមរយៈ index បាទអញ្ចឹងបើសិនជាខ្ញុំឲ្យផុតត្រឹមតែ index ទី3បាទអញ្ចឹងវានឹងឲ្យផុតលេខ0 1 2 3ចេកឲ្យផុតលេខ40អញ្ចឹងមែនអត់បាទតែយើងនឹងអាចប្រើលុបបានដល់មិនឲ្យផុត បាទ for in i ស្មើ0ចឹងហ្នឹង i តូចជាង a.land បាទ i បုတ်ៗបាទចឹងកន្លែងនេះខ្ញុំនឹងមិនប្រើលេខ3ទេខ្ញុំប្រើអីគេ i បាទចឹងយើងអាចប្រើ i ចំនុចឲ្យលេខបានបាទ i ស្មើ0មានន័យថា i pod a0 បន្ទាប់មកបូក1 i1 i2 ចុះ a.land មានមានន័យថាម៉េចរອບនៅចំនួនធៀបតែ a នឹងមាន ចឹងខ្ញុំមកដល់ថាអានេះគេបោះមកប្រមាណធាតទេ5ធាត10ធាត100ធាតមកអីមកទៅតែលុបនេះទី init ទី0រហូតដល់ init ចុងក្រោយរបស់ array អញ្ចឹង a length គឺជាចំនួនធាតរបស់ array ចឹងដឹកខាតឬប្រប្រើសញ្ញាតូចជាងមិនមែនតូចជាងឬស្មើទេហាក់ទេបានប្រើសញ្ញាតូចជាងដោយសារតែចំនួនធាតរបស់ a គឺ5ធាត index របស់វាដល់លេខ5ទេអាចដល់ទេអញ្ចឹងបើយើងប្រើតូចជាងឬស្មើអញ្ចឹងវាប្រកាសជាត្រូវដល់ index ទី5មាន index ទី5ឯណាអញ្ចឹងអត់បាទអញ្ចឹងទៅប្រើតូចជាងណៃខាតអញ្ចឹងឯងបាទបើយើងប្រើតូចជាងឬស្មើគឺលុត្រាតែយើងដក1ចេញបាទអញ្ចឹងមានន័យថា index ចុងក្រោយរបស់ array ស្មើនឹងចំនួនធាតុដក1បាទមានន័យដូចគ្នាអញ្ចឹងអត់បាទរានមកបានដូចគ្នាអូខេបាទតែយើងទៅខំដកអញ្ចឹងមកមហត់អីបាទអ្នកត្រូវគាត់នេះប្រើត្រឹមតែ តើជាងឬស្មាតទៅបានហើយយល់ទាំងអស់គ្នាបាទអាហ្នឹងគឺជាសំណុំទិន្នន័យឥឡូវខ្ញុំអាច declare array អឺ n ធាតចឹងហ៎បាទខ្ញុំអត់ចង់បោះទិន្នន័យឲ្យវាព្រ្លាមទេខ្ញុំចង់អាស aign ធាតឲ្យវាសិនចឹងហ៎បាទអញ្ចឹងខ្ញុំໃស new in នៃ5ចឹងអត់បាទអញ្ចឹង new កន្លែងនេះមានន័យថាបង្កើតធាតហើយធាតនោះគឺជា5ធាតដែលជា integer បាទអញ្ចឹង array a នេះនឹងមាន5ធាតបាទទាំង5ធាតរបស់ array a គឺតិនន័យវាគឺស្មើ0ទាំងអស់បាទអញ្ចឹងយើងរាន់តៃគឺស្មើ0ទាំងអស់បាទតិនន័យ0 0 0 0 0 0 0អញ្ចឹងហ្អេបាទមិនមានតិនន័យណាស្មើ1 2 3ទេបាទឥឡូវយើងអាចប្រើ loop ដើម្បីបញ្ចូលតិនន័យឲ្យ array ទាំង5ទៀតឬក៏ array ទាំងទៀតចេះកន្លែងនេះអ្នកទាំងអស់នេះអាចដាក់ n អាចដាក់ variable name មួយដែលមានតម្លៃអញ្ចឹងហ្អេដែលមានតម្លៃអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំអាច declare variable in at បាទ console.write បាទ n តអស្មាលបាទគឺយើងចង់កំណត់តម្លៃ n ចឹងហេះបាទ n ស្មើតនឹង in.pass បាទ console.readLine ចឹងអត់បាទហើយចឹងកន្លែងនេះគឺយើងអាច declare បានណា in array a ស្មើតនឹង new in n ចឹងហេះបាទ in n បាទចឹងមានន័យថាខ្ញុំបង្កើត array n ទៀត

AI បាទគ្នាចេះមកអញ្ចឹងហ៎បាទស្មើនឹងបាទអញ្ចឹងវានឹងមិនអាយផត AI ទេវាអាយផតដូចគេ A0 A1 A2 A3 A4 A5 A ចឹងតទៅណាបាទហើយយើងសេ A នៃ AI បាទស្មើនឹង in.pass បាទ console.readLine បាទអញ្ចឹងកន្លែងនេះយើងនឹងបញ្ជូនតិន្ន័យទៅ array AI បាទយើងរានសាមើលបាទអញ្ចឹងខ្ញុំអាចអាយផត លេខ man បន្ទាប់ថារខ្ញុំ inter n ស្មើ5ខ្ញុំ input 1 2 a អញ្ចឹងតាមតម្លៃដែរខ្ញុំចង់មិនចូលអញ្ចឹងហេសបាទអញ្ចឹងយើងអាចបញ្ចូលទិន្នន័យតាមចំនួនធាតុដែលយើងចង់បានស៊ីហ៎តាចំនួនធាតុដែលយើងចង់បានអូខេបាទអឥឡូវខ្ញុំត្រូវការឲ្យ input ទិន្នន័យទាំងអស់ហ្នឹងត្រឡប់មកវិញណាបាទឲ្យ input មក

អះខ្ញុំបរានឲ្យអ្នកទាំងអស់នេះមើលអញ្ចឹងខ្ញុំបញ្ចូល N ស្មើ10 10យើងបានបញ្ចូលបាន10លេខមែនអត់បាទខ្ញុំប வை លេខ1 2 3 4 5 6 7 8 9បាទ10បាទអ៊ីនធើមកបាទយើងបានទាំង10លេខដែលយើងបានបញ្ចូលឃើញទេបាទណាហ្នឹងហើយអញ្ចឹងសម្រាប់ប្រសិនបើយើងចង់ឲ្យផុតដែលមិនត្រូវការអ៊ីនដិចអីវាទេយើងគ្រាន់តែចង់យក value ដែលត្រូវឲ្យផុតទេ អ្នកទាំងអស់គ្នាអាចប្រើ for x បានតម្រងហ្នឹងឯងយើងអាចប្រើ for x បានបាទសេះម៉េចបើយើងប្រើ for x វិញនោះបាទ for x បាទ x ហ្នឹងមានន័យថា x item item នីមួយនីមួយបាទអញ្ចឹង declare in tham បាទ tham ហ្នឹងបងអូន declare variable ឈ្មោះឈ្មោះទៅ x y z អីចំនួន tham ហ្នឹងបាន set ចិត្ត ចឹងហ្អេបាទតែប្រភេទទន័យរបស់វាដាច់ខាតត្រូវដូចតែនឹងប្រភេទទន័យរបស់អារេចឹងហ្អេបាទអញ្ចឹងយើងសរសេរ in នៃ a បាទមានន័យថា them នៅក្នុង a them តំណាងឲ្យធាតុណីមួយណីមួយរបស់ a ចឹងយើងអាចយក them មកអាយផុតបានចឹងហ្អេបាទដល់មិនចាំអាចប្រើ index ទេបាទអញ្ចឹងរ៉ាន់ត្បូង them យកមួយធាតុរបស់ a យកមកអាយផុត ជ te ុំបតបថែមតយកតនន័យពីអីគេពីអេបតបទៀតពីធៀបបតបទៀតជួយមកផលទៀតយករហូតតល់តែអស់តនន័យរបស់អរេអីអញ្ចឹងហែបាទអញ្ចឹងយើងរាន់តទៅនៅពេលដែលខ្ញុំបញ្ចូល N ស្មើ10បាទបញ្ចូលមើល1 2 3 4 5 6 7 8 9បាទ10ផ្លឹបបាទបានដូចគ្នាអញ្ចឹងមែនហែបានដូចគ្នាអញ្ចឹងបាទយើងក្រាន់តែចង់អាសេះតនន័យរបស់អរេ យើងប <afraid> <groans> ្រ <and> ើ for x ទៅលឿនជាងប្រើ for i អញ្ចឹងហែបាទពីព្រោះអត់ចាំបាយ i កើន i អីទេវាដឹងថាយកពីធាតុដំបូងរបស់ array រហូតដល់ធាតុចុងក្រោយអញ្ចឹងហែបាទក៏ប៉ុន្តែប្រសិនបើយើងចង់អាចផុត index របស់វាផងនោះបាទអញ្ចឹងយើងត្រូវប្រើ for i ហើយបាទពីព្រោះយើងចង់អាចផុតឲ្យវាឃើញ ai ស្មើប្រមាណអញ្ចឹងហែបាទអញ្ចឹង a នៃ a nei i ba អឺលុបព្រះហើយ a nei i ស្មើនឹង a nei i បាទបិទគៀកវិញផ្លឹបចឹងហ៎បាទចឹងអ្នកទាំងអស់នេះសង្កេតមើលនៅក្នុងតកៀបអញ្ចេះមានន័យថាជា variable លើយើងត្រៃ iPhone អញ្ចឹងណាបាទអញ្ចឹងអាយយើងស្មើប៉ុន្មាន0 1 2 3 4 5អញ្ចឹងអត់បាទអញ្ចឹងនៅក្រៅតគៀបហ្នឹងអាពោះលឿងលឿងនេះបាទមានន័យថាជា string ដែលត្រូវឯផុតអញ្ចឹងវានឹងឯផុតចា៎ជានឹងឯផុតរបស់យើងបាទខ្ញុំបញ្ចូលឯផុតនេះណាបាទអញ្ចឹងវានឹងឯផុត A បាទ A ជា string មែនអត់បាទឯផុត A ហើយគៀបបាទអញ្ចឹងកន្លែងនេះគឺជាតម្លៃដែលត្រូវ iPod ណាបាទអញ្ចឹងតម្លៃ i ស្មើ1អាចស្មើ0ចឹង Apple 0មិន iPod i ទេ iPod 0បាទនេះជាគៀបបាទប្រៃគៀបហើយសញ្ញាស្មើបាទអញ្ចឹងដែរអញ្ចឹងហ៎បាទកន្លែងយ៉ាងគៀបនេះគឺជាតម្លៃរេត្រូវ iPod អញ្ចឹងអត់ឃើញ AI ទេត្រូវឃើញតម្លៃរបស់ AI អញ្ចឹងបើ AI ខាងលើយើងបញ្ចូលលេខ1កន្លែងនេះវានឹង iPod លេខ1អញ្ចឹងមកជុំត្បងវានឹង iPod A0 ស្មើ1ប្រសិនបើ A0 ស្មើ1អញ្ចឹងអត់បាទជុំបន្ទាប់ i ស្មើ1 ចឹងអាយផតទីរអផតសអេហើយគៀបចឹងហេះបាទតាគៀបនេះអាយទៀតចឹងបើអាយស្មើ1អាយផតលេខ1ស្អីបាទអាយផតគៀបចឹងហេះបាទអាយផតសញ្ញាស្មើចឹងហេះបាទហើយអាយផតតម្លៃអេអាយចឹងឲ្យតែនៅក្នុងតាគៀបចេះមានន័យថាអាយផតតម្លៃរបស់អេអាយចឹងអេអាយបើយើងអេអាយយើងស្មើ2អាយផតលេខ2ចឹងហេះបាទចឹងវាអាយផតអេ0ស្មើ1អេ1ស្មើ2ស្មើ3ស្មើ4អីចឹងតើណាបាទ ចឹងពេលដែលខ្ញុំរ៉ាន់ឲ្យអ្នកទាំងអស់នេះមើលម្ដងទៀតមើលបាទចឹងខ្ញុំបញ្ចូលអឺ N ស្មើ10បាទខ្ញុំ Enter 1 2 3 4 5 6 7 8 9បាទ10ចឹងវាអ្នកអាចហូត A1 A2 A3 ស្មើដូចអ្វីដែលខ្ញុំបាទបញ្ចូលខាងលើចឹងចឹងអត់បាទចឹងកន្លែងនេះបញ្ជាក់ឲ្យឃើញថា array ហ្នឹងផ្ទុកទិន្នន័យបានច្រើនព្រោះយើងបញ្ចូលមួយចប់ហើយបានយើងចាប់បាន iPod វានៅតែអាច store ទុកទៅន័យបានចាំមកខ្ញុំបញ្ចូលឥននេះ300បញ្ចូលបាន100ទៀតនិង iPod បាន100ទៀតមែនទេបាទអញ្ចឹងពួកយើងត្រូវតែប្រយ័ត្នប្រយែងបាទត្រូវគិតមើលជាមួយ array អញ្ចឹង array វាអត់មាននេះពិបាកជលព្រមតែជិះការបង្កើត variable ដែលមានច្រើនទៀតអញ្ចឹងឯងដែលមានច្រើនទៀតចាំឥឡូវឧទាហរណ៍តើខ្ញុំរក maximum អញ្ចឹងឯងបាទឥឡូវខ្ញុំទៅបង្កើត file ថ្មីតើ បាទអញ្ចឹងខ្ញុំកែ main នេះមក x មកបាទអញ្ចឹងខ្ញុំបង្កើត add បាទ add class បាទអញ្ចឹងខ្ញុំដាក់ថា my n value បាទអញ្ចឹងហ៎បាទចំណដាក់ថា static void main បាទ console.read key បាទអញ្ចឹងខ្ញុំបញ្ចូលតិន្ន័យអរ័យ n ធៀបមិញបាទ integer n បាទ console.write inter an smart ចឹងហ៎បាទចឹង n smart to the in.pass បាទ console not read line ចឹងអត់បាទ read line ចឹងខ្ញុំ declare array បានណាបាទ declare array uh, a smart to the new in an ណាបាទ in n ចឹងយើងមកចុះទៅនៃត array authentic បាទប្រើ for in i ស្មើ0 i តូចជាង n បាទ i បូកយើងអាចប្រើ a ដែលក៏បានឬក៏ប្រើ n ក៏បានណាបាទ console . uh write បាទ inter a នៃ uh i គៀបស្មើចឹងហ៎បាទចឹងបើយើងដាក់អញ្ចឹងវានឹងឲ្យផុត i គៀបអីចឹងហ៎បាទលូត្រាយើងដាក់សញ្ញាដុល្លារនៅពីមុខមកមកបាទដើម្បីកំណត់ថា À, AI នេះគឺជាតម្លៃដែលត្រូវឲ្យផុតបាទអញ្ចឹង A នៃ I ស្មើទៅនឹង in. in.pass បាទ console.writeline អញ្ចឹងហ៎បាទឥឡូវយើងរម maximum n ចំនួនបាទអញ្ចឹងខ្ញុំចាប់ដើមមកខ្ញុំ declare មកបាទឲ្យស្មើនឹង a0 បាទមិនខុសគ្រូឲ្យដឹងថា a0 ធំជាងគេបាទខ្ញុំមិនបន្តឲ្យផុតថា a0 ធំជាងគេណាគ្រាន់តែខ្ញុំបញ្ជូនតម្លៃដំបូង a0 នឹងឲ្យមក variable មក ចឹងហ៎បាទហើយយើងអាចប្រើ for x ប្រើ for x បើ a0 ដែរហើយចឹងប្រើ for i វិញលឿនជាងបាទ for i in i ស្មើ1បាទតាពី1មកពីពូ i 0យើងប្រើហើយបាទ i តូចជាង n បាទ i បុកបុកចឹងហ៎បាទចឹងយើងដាក់លេខខាងប្រសិនបើម៉ាក់នឹងតូចជាង a នៃ i បាទចឹងយើងឲ្យម៉ាក់ស្មើនឹង a i ចឹងអត់

loop នឹងរត់ចាប់តម្លៃម៉ាក់ជាតម្លៃដែលធំជាងគេក្នុងចំណោម p a0 រហូតដល់ an-1 ចឹងហ្អីពួកអត់ដាល់ n ចឹងហ앗បាទអញ្ចឹងខ្ញុំនឹងឯផុត maximum is អឺ max ចឹងហ្អេបាទអញ្ចឹងកន្លែងនេះខ្ញុំដាក់សញ្ញាដុល្លារ flip បាទអូខេ ចយ uh, ើងអាចដំណើរការបានណាបាទយើងរันមើលខ្ញុំបញ្ចូល n ស្មើមាណក្បាលមែនអត់បើស្ិនជាខ្ញុំប வை n ស្មើ10មានន័យថាបញ្ចូល10ចំនួនហើយករណីស្វែងរកតម្លៃធំជាងគេក្នុងចំណោម10ចំនួនអញ្ចឹងអត់បាទអញ្ចឹងខ្ញុំប வை លេខ10តើបាទយើងប வை លេខបានវាយចឹងបាទក្នុងចំណោមនោះគឺលេខ9ធំជាងគេបាទអញ្ចឹងវានឹងអាយផត លេខ9ជាតម្លៃដែលធំជាងគេក្នុងចំណោមលេខដែលយើងបានបញ្ចូលមែនអត់បាទលេខ9ទោះបីយើងបញ្ចូលលេខ9ហ្នឹងអឺ2ដងឬក៏3ដងក៏វានៅតែអိုက်ផតថាលេខ9ធំជាងគេដែរនៅតែរកឃើញដែរโอเคសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចទៅទស្សនាបានបាទអញ្ចឹងពួកជាងน้องគ្នាអឺអានវត្តតាមខ្ញុំទាំងអស់គ្នាអញ្ចឹងអត់បាទហើយអត់មាន homework ទេបាទឲ្យពួកយើងយើងស�លាក់ខ្លួនទៅចោះបាទណាហ្នឹងហើយ